សួស្តីនិងជម្រាបសួរអ្នកទាំងអស់គ្នាវិលមកជួបអេដមីនសារជាថ្មីថ្ងៃនេះខ្ញុំនឹងលើកយកខ្សែភាពយន្តដែលមានចំណងជើងថាអេសឡេតវគ្គ២យកមកសម្រាយជូនហើយវគ្គ២នេះគឺនិយាយអំពីការធ្វើដំណើរផ្សងព្រេងរបស់ព្រះនាងគ្រីស្ទីននិងអេសឡេតទៅស្វែងរកប្រាសាទមាសមួយដែលមានឈ្មោះនៅក្នុងទេវកថាគ្មាននរណាជឿថាវាមានពិតនោះទេមានតែអេសឡេតទេដែលជឿដោយសារបិតាមាតារបស់ព្រះនាងត្រូវពួកចតក្រក់ដាក់ថ្នាំបំពុលឲ្យស្លាប់អញ
ជាបាលមេដាបេដារបស់ព្រះនាងតោះមុនចូលសាច់រឿងលម្អិតសូមអ្នកទាំងអស់គ្នាចុច នៅសាច់រឿងដំបូងគឺព្រះនាងឈានដល់វ័យ19ឆ្នាំឥឡូវព្រះមាតាបិតាកំពុងតែរៀបពិធីខួបកំណើតឲ្យហើយក៏មានព្រះរាជបុត្រពីនគរផ្សេងៗហ្នឹងមកចូលរួមយ៉ាងច្រើនផងដែរតែព្រះនាងមិនដែលភ្លេចតួឯកយើងទេក៏បានបញ្ជូនមនុស្សឲ្យទៅអញ្ជើញបងប្អូនអេសឡេតទាំងបីនាក់ហ្នឹងមកចូលរួមដែរ ហើយក៏មានអាកូនក្មេងម្នាក់ហ្នឹងអាឈើសុកសុកហ្នឹងវាក៏ឃើញដើមឈើហ្នឹងរលំតែអត់រត់ទេនៅឈរសម្លឹងមើលធ្វើម្ដឹងកុំតើបានអាស្លេតឃើញតន់ក៏ហក់ទៅច្រានក្មេងហ្នឹងចេញតែដើមឈើមួយហ្នឹងក៏ដួលមកបិះទៅត្រូវតកែហ្នឹងហើយតកែហ្នឹងក៏ខឹងយ៉ាងខ្លាំងឬដូចក៏សួររោមុខអាណាគេអាដើមឈើហ្នឹងហើយតួឯកយើងហ្នឹងក៏គាត់ថាគឺជាខ្ញុំហើយតកែហ្នឹងក៏ខឹងយ៉ាងខ្លាំងហើយនិយាយថាប្រាក់ខែខែ
ែក្រគឺគ្មានសិទ្ធិតវ៉ាតែម្ដងបន្ទាប់មកទៀតក៏មានរទេះសេះមួយមកពីរាជវាំងដែលបានមកអញ្ជើញអេសឡែតនិងបងបងគេនឹងទៅចូលរួមពិធីខួបកំណើតរបស់ព្រះនាងហើយឃើញមានអប៉ែកមួយនោះចេញមកចុះមកពីរទេះនឹងដូចខ្ពើមដីខ្លាំងណាស់អញ្ចឹងហើយក៏បានអានលិខិតអញ្ជើញនឹងឲ្យអេសឡែតនិងបងបងគេស្ដាប់ហើយអេសឡែតមានក្តីរំភើបយ៉ាងខ្លាំងដែលព្រះនាងមិនដែលភ្លេចរូបគេហើយបន្ទាប់មកអាម៉ាប់នឹងក៏សួរថាយើងមានកៅអៅអីទៅពាក់ចូលរួមពិធីរបស់ស្ដេចទៅពេលហ្នឹងពុករបស់គេនឹងក៏បាននិយាយថាមិនបាច់បារម្ភទេរឿងហ្នឹងចាំពុកអ្នកចាត់ការបន្ទាប់មកពួកគេក៏ជួលរទេះសេះមួយធ្វើដំណើរចេញទៅហើយពេលទៅដល់ភ្លាមហ្នឹងឃើញគេស្លៀកពាក់ម៉ាអេម៉ាអេមតែឯងវិញគេច្រឡំតើអ្នករត់ຕົករហូតហាម៉ាប់ទៅដល់ភ្លាមអត់មានសម្លឹងអីយូទេគឺទៅរកកន្លែងស៊ីតែម្ដងនិយាយទៅវគ្គ2នេះនៅតែលមោបស៊ីចឹងអាម៉ាប់ហើយអាស្លេតវិញឃើញព្រះនាងភ្លាមក៏រំភើបចិត្តយ៉ាងខ្លាំងហើយក៏ប្រាប់ទៅបងប្រុសគេនឹងថាខ្ញុំសុំទៅជួបព្រះនាងបន្តិចសិនយីអានេះឃើញព្រះនាងភ្លាមទុកឯងចោលហ្មងឯងបន្តមកអាម៉ាប់នឹងពងកាយដាក់ចូលមាត់ផ្លុកផ្លុកនឹងក៏មានស្រីស្អាតម្នាក់មកចាប់ចិត្តបងម៉ាប់លក្ខណៈថាមកញ៉ែអាម៉ាប់មុនហ្មងហើយក៏សុំអាម៉ាប់នឹងរួមជាមួយនាងហើយមានអីអាម៉ាប់នឹងឈប់ស៊ីភ្លាមក៏រត់ទៅរកបងគេភ្លាមលក្ខណៈថាគេមិនដែលជួបស្រីចំណែកលោកភើវិញមានតាម្នាក់ហ្នឹងស្មានតាគេហ្នឹងជាអ្នករត់តុកហើយក៏ដោះអាវក្រៅហ្នឹងឲ្យកាន់ហើយពេលហ្នឹងភើបានខឹងយ៉ាងខ្លាំងហើយក៏បោះអាអាវហ្នឹងចោលទៅសាមហ្មងគេច្រឡំរហូតមកស្ទុះមានអ្នករត់តុកម្នាក់ហ្នឹងយកស្រាមកឲ្យកាន់ឃើញពាក់អាវដូចគ្នានោះហើយភើហ្នឹងក៏ទ្រាំបានក៏យកស្រាហ្នឹងទៅទម្លាក់មុខព្រះនាងមកទំហឹងតែម្ដងធ្វើឲ្យព្រះនាងហ្នឹងឆ្ងល់បងអាស្លេតហ្នឹងកើតអីហើយពេលរៀបជូនកាដូម្នាក់ម្ដងហ្នឹងអាស្លេតក៏បានឈរនៅមុខគេត្រៀមកាដូឲ្យទៅព្រះនាងហើយអប៉ែកម្នាក់ហ្នឹងក៏បាននិយាយទៅកាន់អាស្លេតថាហើយចុះឲ្យមិនចូលលឿនលឿនទៅនៅញ៉ៃញ៉ៃទៀតហើយពេលរោអោព្រះនាងនឹងបិតាព្រះនាងក៏ហឹមភ្លាមសាមមែនទេណារោគ្នាអោបតិចម្បានមិនទាន់នឹងបានជូនផងតមកបិតាព្រះនាងនឹងឃើញរៀងស្និទ្ធស្នាលពេកក៏បានឲ្យគេនឹងអញ្ជើញអ្នកមកបន្តទៀតហើយបន្តមកអៀនឡក់បដោយយកកដោនឹងទៅចិត្តគេឃើញបោះគេធំធំក៏ដកទុកវិញហើយបន្តមកបិតាព្រះនាងបានលើកស្រាមកជុលថ្លែងអំណរគុណដល់ភ្ញៀវតែពេលហ្នឹងព្រះនាងមិនបានផឹកទេហើយមកសទុះហ្នឹងក៏ឃើញបិតាមាតាព្រះនាងហ្នឹងដួលព្រុះព្រុះហើយអាម៉ាត់ម្នាក់ដែលជាជនក្បត់ហ្នឹងបាននិយាយថាប្រហែលជាព្រះអង្គត្រូវគេដាក់ថ្នាំពុលនៅក្នុងស្រាហ្នឹងហើយហើយភ្លាមនោះលោភើនិងបងអាស្លេតហ្នឹងក៏ត្រូវពួកក្បត់ហ្នឹងលួចដាក់ដបថ្នាំពុលនៅក្នុងកប៉ៅគាត់ហើយអាស្លេតក៏និយាយថាបងខ្ញុំមិនមែនជាអ្នកធ្វើទេតែក៏ត្រូវពួកវាហ្នឹងគៀបមិនឲ្យនិយាយអាម៉ាត់ក្បត់ហ្នឹងក៏ប្រាប់ឲ្យព្រះនាងបញ្ជាឲ្យចាប់ខ្លួនលោកភើទៅឃុំបន្ទាប់មកព្រះនាងក៏បានបញ្ជាទាហានឲ្យចាប់បងអាស្លេតទាំងពីរហ្នឹងទៅដាក់ឃុំសិនរហូតរកឃើញភស្តុតាងជាក់ស្ដែង
អាស្លេតក៏និយាយថាចាំខ្ញុំរកយុទ្ធធរឲ្យបងបងកំភៃនៅនិយាយកំភៃទៀតណាគេចាប់ទៅហើយហ្នឹងហើយបន្តមកគ្រូពេទ្យហ្នឹងក៏បានប្រាប់ទៅព្រះនាងថាខ្ញុំរកថ្នាំបន្សាបមិនឃើញទេហើយខ្ញុំសោកស្ដាយផងព្រះនាងបន្តមកព្រះនាងក៏យំយ៉ាងខ្លាំងមកស្ទុះក៏អាស្លេតហ្នឹងក៏បានចូលមកប្រាប់ថាខ្ញុំអាចជួយបិតាមេដាព្រះនាងបានគឺមានប្រាសាទមាសមួយមានទឹកអមតៈតែត្រូវចំណាយពេលយូរថ្ងៃទើបទៅដល់ទីនោះបន្តមកព្រះនាងអត់នៅចាំយូរទេក៏បាននិយាយថាយល់ព្រមនៅពេលព្រឹកឡើងពួកគេក៏បានរៀបចំចេញដំណើរទៅរកប្រាសាទមាសនោះបន្ទាប់មកអាស្លេតក៏បានទៅដល់ផ្លូវទៅផ្ទះយាយចមោះវែងហើយក៏ចូលទៅជាមួយនឹងព្រះនាងទុកឲ្យទាហាននឹងនៅចាំនៅខាងក្រៅមកមើលពួកតួក្បត់នេះវិញនាងគឺជាមេគេហើយមានឈ្មោះថាអាមេតហើយក៏បានសួរទៅអាអ្នករត់តុកនឹងថាហេតុអីបានព្រះនាងមិនត្រូវថ្នាំពុលគឺព្រះនាងមិនបានផឹកហើយឥឡូវព្រះនាងកំពុងតែធ្វើដំណើរទៅប្រាសាទមាសដើម្បីយកទឹកអមតៈមកព្យាបាលបិតារបស់ព្រះនាងហើយគ្រាន់តែឮបែបនឹងភ្លាមមេស្រីអាមេតនឹងក៏បានចាប់អារម្មណ៍យ៉ាងខ្លាំងហើយក៏បានសម្រេចចិត្តទៅតាមរោដែរតែអាអ្នករត់តុកនឹងមិនបានឲ្យលុយទៅស្រួលស្រួលទេគឺពួកវានឹងត្រូវដាក់ថ្នាំពុលឲ្យស្លាប់ដែរមកមើលអាស្លេតនឹងព្រះនាងវិញក៏បានមកដល់ផ្ទះយាយចមោះវែងនឹងតែមកដល់ឃើញយាយនឹងជាប់ចមោះវែងនឹងទៀតហើយបានអាស្លេតនឹងជួយដកឲ្យនិយាយទៅយាយចមោះវែងនឹងវេទនារឿងចមោះវែងនឹងមែនទែនអាស្លេតក៏និយាយថាខ្ញុំចង់ឲ្យយាយជួយប្រាប់ផ្លូវទៅប្រាសាទមាសយាយចមោះវែងនឹងក៏ប្រាប់ថាមានតែបរិសម្នាក់ទេដែលត្រឡប់មកពីប្រាសាទនោះហើយនៅមានជីវិតឈ្មោះថាហេដាមានតែគាត់ទេដែលស្គាល់ផ្លូវទៅទីនោះតែវាមានគ្រោះថ្នាក់ខ្លាំងណាស់អាចារ្យព្រះនាងក៏និយាយថាទោះបីជាខ្ញុំត្រូវស្លាប់ក៏ខ្ញុំត្រូវតែទៅដែរបន្ទាប់មកយាយចមោះវែងក៏ហុចស្បែកជើងវេទមន្តមួយទៅឲ្យអាស្លេតទុកប្រើពេលណាមានអាសន្នបន្ទាប់មកអាស្លេតក៏បានយកស្បែកជើងនោះមកពាក់សាកមើលថាវាស្រួលប៉ុណ្ណាគ្រាន់តែងើបឈរបានបន្តិចនឹងហោះទៅបុកអាដើមឈើនោះម៉ាំងហើយព្រះនាងក៏លន់មាត់ថាមើលទៅដូចអត់ស្រួលទេហើយពេលហ្នឹងអត់ហ៊ានងើបទេសុខចិត្តអង្គលគូតហើយក៏បានប្រាប់ទៅព្រះនាងថាខ្ញុំអត់អីទេខ្ញុំចង់សាកមើលម្ដងទៀតមិនស្ទុះស្រាប់តែហោះទៅបុកទៅហ៊ានពីរនាក់ដួលផ្កាប់មុខតែម្ដងហើយអត់រៀងងើបទៀតហើយក៏និយាយថាអត់អីទេខ្ញុំអាចគ្រប់គ្រងវាបានព្រះនាងចាំមើលមានអីហោះស្ទុយដូចចិត្តងាយចាប់ប្រាំងអត់ទាន់លើកនេះធ្ងន់ម្ដងទៅបុកដើមឈើសឹងទៅបែកផ្លោករួចក៏ធ្លាក់មកក្រោមមកតង់ទៀតបែកផ្លោកមែនទែនម្ដងហើយព្រះនាងអស់សំណើចយ៉ាងខ្លាំងតែអត់ហ៊ានសើចឲ្យឮទេហើយបន្ទាប់មកអាស្លេនក៏ខឹងអាស្បែកជើងឈួតនឹងធ្វើឲ្យឯងខ្មាស់គេដល់កហើយបន្ទាប់មកពួកគេក៏មកដល់ល្អាងមួយដែលពួកគេត្រូវដើរកាត់ល្អាងនឹងទៅដល់ផ្ទះតាហេដាគ្រាន់តែឮសំឡេងអត់ស្រួលភ្លាមធ្វើឲ្យសេះផ្អើលហើយពួកទាហានប្រមាណអ្នកហ្នឹងក៏អត់ហ៊ាននៅដែរនាំគ្នារត់ទៅអស់បន្ទាប់មកនៅសល់តែព្រះនាងនិងអាស្លេតពួកគេក៏បានដើរចូលទៅក្នុងល្អាងហ្នឹងតែពីរនាក់មកមើលអាម៉ាប់និងបងប្រុសអាស្លេតវិញកំពុងតែនៅក្នុងទ្រុងហើយរួចក៏មាននារីដែលស្រឡាញ់បងម៉ាប់ហ្នឹងយកនំខេកពិសេសមកឲ្យហើយប្រាប់ថានៅក្នុងនំខេកហ្នឹងគឺមានរបស់ពិសេសជូនបងម៉ាប់ហើយបងគេហ្នឹងខំយកអានំហ្នឹងមកកកាយមើលក្រៃលោមានអីអាចជួយបានមានណាឃើញមានក្រាស់សិតសក់មានសប៊ូមួយដុំហើយមានស្លាបព្រាមួយបងគេហ្នឹងក៏និយាយថាសុទ្ធតែរបស់អត់ប្រយោជន៍សាមណាស់ស្រីស្នេហ៍មកមើលព្រះនាងនិងអេសឡេតវិញអស់កម្លាំងពេកក៏ដេកលក់ទាំងអស់គ្នាទៅតែក៏មានភ្លេងអីមួយយ៉ាងពីរោះរណ្ដំមកអន្ទងព្រះនាងយកទៅរួចអេសឡេតហ្នឹងក៏ខំហៅព្រះនាងតែហៅយ៉ាងម៉េចក៏ព្រះនាងហ្នឹងមិនដឹងដោយសារតែត្រូវភ្លេងហ្នឹងសណ្ដំបន្ទាប់មកក៏ឃើញមានបុរសម្នាក់មើលទៅដូចរាងចម្លែកដូចមិនមែនមនុស្សធម្មតាទេកំពុងតែកោតវីយូឡុងឬក៏ហៅស្អីទេអេដមីនអត់ដឹងដែរហើយបុរសម្នាក់ហ្នឹងគឺជាម្ចាស់ល្អាងហ្នឹងហើយក៏បានប្រាប់ទៅពួកគេថាពួកឯងចូលមកដោយគ្មានការអនុញ្ញាតអញ្ចឹងយើងត្រូវដាក់ទណ្ឌកម្មពួកឯងហើយអាស្លេតក៏និយាយថាខ្ញុំគ្រាន់តែសុំដើរឆ្លងកាត់ល្អាងនេះទេគ្មានបំណងអីផ្សេងនោះទេហើយភ្លាមហ្នឹងស្រាប់តែបាតនាបាត់បន្ទាប់មកភ្ញាក់ព្រឹតនៅខាងក្រោយខ្នងពីអង្កាលហើយអាស្លេតហ្នឹងក៏និយាយអួតថាខ្ញុំអាចលេងភ្លេងពីរោះជាងលោកលេងទៀតព្រាមហ្នឹងម្ចាស់ល្អាងហ្នឹងក៏និយាយថាល្អបើឯងលេងបានពីរោះជាងខ្ញុំខ្ញុំនឹងប្រាប់ផ្លូវឆ្លងកាត់ពីទីនេះហើយពេលលេងហ្នឹងអាស្លេតគឺឆ្លាតមែនទែនបានយកដុំថ្មហ្នឹងមកញាត់ទៅជាករបស់គេតែព្រះនាងវិញអត់បានញាត់ហ្នឹងក៏ភ្លេងហ្នឹងសណ្ដំធ្វើឲ្យលងលក់ទៅទៀតទៅអាស្លេតហ្នឹងធ្វើពុតជាស្ងាប់ហើយងុយដេកខ្លាំងណាស់ហើយអានោះខំដេញទៀតហើយដេញទៅតែស្លាប់ទៀតអាស្លេតធ្វើមិនដឹងដល់ពេលអាស្លេតម្ដងគេធ្វើដូចគេចេះលេងអញ្ចឹងហើយពេលកូនហ្នឹងកូនខ្វោកខ្វោកធ្វើឲ្យអាតាហ្នឹងឡើងស្លើដូចក៏ធាក់មកជើងធ្លាក់ទៅប្រងបាត់តនាបាត់សំដកហើយអាស្លេនក៏យកវាយូឡុងសណ្ដំនឹងក្រែងលោមានអសន្ននេះអាចប្រើបានហើយបន្តមកព្រះនាងនឹងក៏ចេះលេងវាយូឡុងនឹងហើយក៏បានដេញយ៉ាងពិរោះធ្វើឲ្យភ្លើងភ្លឺអាចរកផ្លូវចេញមកក្រៅវិញបានហើយបន្តមកព្រះនាងក៏និយាយថាឲ្យខ្ញុំសុំទោសផងតាមពិតលោកនឹងបងប្រុសគឺជាមនុស្សល្អខ្ញុំមិនគួរណាមើលមនុស្សខុសសោះហើយបន្តមកក៏នាំគ្នាធ្វើដំណើរបន្តទៅដល់ផ្ទះលោកតាហេដានឹងរួចក៏បានឃើញតាម្នាក់ហ្នឹងកំពុងគួយកាប់អស់អាស្លេតក៏សួរទៅថាសុំទោសលោកតាឈ្មោះថាហេដាហ្នឹងមែនទេខ្ញុំជាចៅរបស់គាត់ទេគាត់នៅខាងក្នុង
ហើយដើរដើរហ្នឹងភ្លេចមើលទៅបុកក្បាលនឹងទ្វារនឹងទាំងស្មានតែខ្ពស់ហើយរួចក៏ឃើញតាម្នាក់ទៀតហ្នឹងស្មានតែតាហេដាហ្នឹងស្រាប់តែមិនមែនទៀតរួចក៏ឃើញតាមួយហ្នឹងពងខួយដុតភ្លើងអីមិនដឹងទេដល់ពេលសួរទៅស្រាប់តែមិនមែនជាគាត់ទៀតបន្ទាប់មកក៏ឃើញតាមួយអង្គុយជក់ខ្សៀហ្នឹងប្រាប់ថាតាទួតគាត់នៅអញ្ចឹងឈុំតាហ្នឹងចាស់ប៉ុណ្ណាទៅចៅចៅចាស់ប៉ុណ្ណឹងហើយហើយចូលទៅដល់ក្នុងហ្នឹងឃើញតាមួយដេកអេដមីនហ្នឹងគិតថាតាម្នាក់ហ្នឹងហើយមើលទៅតែមិនមែនតាហ្នឹងទៀតអាសេតក៏អស់សង្ឃឹមម្លិញហើយចុះតាហ្នឹងនៅណារួចគាត់ក៏ប្រាប់ថាតាហេនដានៅជាប់នឹងអញ្ចឹងធ្វើឲ្យអាសេតនិងព្រះនាងឆ្ងល់យ៉ាងខ្លាំងហើយក៏នាំគ្នាដើររកមើលមានណានៅព្យួរនឹងអញ្ចឹងហ្នឹងទូចមើលលេងចង់ឃើញហើយហើយនៅក្នុងស្នែងកោទៀតណាដោយសារតែពួកគាត់បានផឹកទឹកអមតៈនឹងអញ្ចឹងបានអាយុវែងហើយអាយុវែងយូរយូរទៅកាន់តែទូចទៅមិនមែនកាន់តែធំទេហើយបន្ទាប់មកពួកគេនឹងក៏បានទទួលសភៅកំណត់ហេតុពីលោកតាហេនដានឹងដែលអាចស្គាល់ផ្លូវទៅប្រាសាទនោះបានតែភ្លាមនោះពួកចិត្តអាក្រក់នឹងក៏មកដល់ល្មមក៏ចាប់យកអាស្លេតនឹងព្រះនាងយកទៅហើយនៅពេលយកឡើងនឹងព្រះនាងបានលួចយកអាកូនកំបិតមួយមកកាត់ខ្សែចំណងចេញដោយពួកវាឡាយតែទៅជែកគ្នានឹងពេលងាកមកវិញក៏បាត់រោលមិនឃើញពួកវាក៏ផ្អើលឆោឡោតាមរោរួចព្រះនាងនឹងអាស្លេតក៏បានលួចលូនចូលទៅយកអីវ៉ាន់របស់ពួកគេនឹងហើយមេស្រីក៏អង្គុយនឹងដែរតែគ្មានដឹងខ្យល់អីទេចុងក្រោយត្រូវពួកវានឹងពត់ចាប់ដដែលតែសម្លាងល្អព្រះនាងបានយកអាវិយលឡុងនឹងមកកោតសន្តំឲ្យពួកគេនឹងរួមពេញនឹងរួមបណ្ដាស្រ័យបណ្ដាពួកឯងចង់រត់ទៅណាសាមមែនតែនតែក៏មានគ្នាវាម្នាក់នឹងបានបោះខ្សែតីត្រូវអាវិយលឡុងនឹងធ្លាក់បែកខ្ទេចទៅបានពួកគេដឹងខ្លួនវិញបន្ទាប់មកមេស្រីគេនឹងក៏ចេញមកហើយក៏សួរថាចុះពួកឯងកាត់អីខ្ញុំអត់ដឹងដែរគ្រាន់តែឮភ្លេងក៏ចេះតែចង់រាំម៉ារីសុនហើយមេស្រីនឹងអស់សំណើចយ៉ាងខ្លាំងពួកឯងឡប់មែនតែនមកចាំព្រឹកចាំទៅតាមរោពួកវាទៀតមកមើលអាម៉ាប់វិញបានធ្វើពុតជាចុកពោះបកាច់បកិនរួចពេលហ្នឹងអាអ្នកយាមនឹងចូលមកក៏ត្រូវអាម៉ាប់នឹងធ្វើស៊ីបានសម្រេចរួចក៏នាំគ្នារត់ចេញតែនៅតែរត់អត់រួចត្រូវអាម៉ាប់នឹងបញ្ជាឲ្យទៅហ៊ានមកចាប់ដាក់ចង្វាក់ដៃចង្វាក់ជើងធ្ងន់ជាងមុនទៀតមកមើលអាស្លេតនឹងព្រះនាងវិញបានជិះសេះមកដល់មាត់សមុទ្រផ្លូវទៅកោះដែលមានប្រាសាទមាសនឹងហើយក៏បានជួបនឹងអំម្នាក់ជាអ្នកនេសាទនៅទីនឹងបន្ទាប់មកក៏បានបង្ហាញប្រាប់ទីតាំងដែលពួកគេនឹងចង់ទៅតែអំនឹងបានប្រកែកវិញភ្លាមថាកន្លែងនឹងមានគ្រោះថ្នាក់ខ្លាំងណាស់ទោះបីឲ្យគាត់ថ្លៃប្រមាណក៏គាត់មិនជូនទៅដែរហើយភ្លាមនឹងអាស្លេតក៏បាននិយាយថាបើអំមិនទៅទេខ្ញុំសុំទិញទូកអំហើយក៏ហុចអាសាទងប់មកក្បាលនឹងថែមនឹងកញ្ចក់ទឹបមួយអំនឹងក៏និយាយថាមិនខ្វះរបស់ស៊ីទេនៅនេះនោះព្រះនាងក៏ហុចស្បប្រាក់មួយថងរួចក៏និយាយទៅអាស្លេតនឹងថាពេលនេះគឺត្រូវការប្រើលុយមិនមែនប្រើរបស់អញ្ចឹងទេខ្មាស់គេបណ្ដោយហើយពេលទៅជិតដល់នឹងក៏ឃើញមានអាប់មែនទែនមកសទុះក្រោយមកព្រះនាងនិងអាស្លេតនឹងបាននិយាយសាសងគ្នាហើយក៏មានចិត្តនឹងស្រឡាញ់គ្នាហើយបំរុងតែប៊ីប៊ីនឹងភ្លាមនឹងទូក៏ទៅបុកនឹងស្អីដាច់ចង្វាក់អលីងហើយពេលអាស្លេតយកចង្វាក់គោះមើលឃើញសត្វក្រងឆ្អឹងហើយក៏ចាប់ផ្ដើមបើកភ្នែកធំធំមកសទុះក៏មានស្អីមកទាញចង្វាក់ទូកនឹងទៅអស់អលីងភ្លាមភ្លាមនឹងក៏មានអីយ៉ាងធំប្រហែលជាមឹកយក្សក៏មិនដឹងបានមកវាយពន្លិចទូកពួកគេនឹងបាត់ទៅមកសទុះក្រោយមកឃើញអាស្លេនឹងដេកស្បាបនៅមាត់ច្រាំងហើយដឹងខ្លួនវិញទន្ទិញឈ្មោះតែព្រះនាងរួចក៏បានឃើញកូនកំបិតរបស់ព្រះនាងនឹងដែរទឹកអាស្លេគិតថាប្រហែលជាព្រះនាងទៅចោលគេហើយរួចក៏យំទឹកភ្នែកអលីងអលងកំសត់មែនទែនទើបបានព្រះនាងស្រឡាញ់ឥឡូវព្រះនាងទៅចោលបាត់ហើយបន្ទាប់មកក៏ឃើញមានពន្លឺចាំងពណ៌មាសចេញពីប្រាសាទមាសហ្នឹងហើយអាស្លេក៏គិតថាទោះជាយ៉ាងណាក៏គេត្រូវតែជួយជីវិតបិតាមេដារបស់ព្រះនាងនឹងឲ្យទាល់តែបានទីបំផុតអាស្លេក៏បានទៅដល់ប្រាសាទមាសហ្នឹងហើយមើលទៅស្អាតមែនទែនពេលចូលទៅដល់ខាងក្នុងក៏ឃើញមានក្រងឆ្អឹងស្ដេចមួយអង្គនិងឃើញមានកាន់ដុំអីមួយដុំនៅដៃអាស្លេតនឹងក៏យកទុកនៅក្នុងកតាបគេទៅហើយបន្ទាប់មកក៏ឃើញមានផ្លូវចុះទៅខាងក្រោមនឹងមួយហើយពេលដែលដើរទៅនឹងស្រាប់តែមានផ្សែងពុលចេញពីរូបចម្លាក់នឹងមកបិះទៅថប់ដង្ហើមស្លាប់នឹងតែអាស្លេតក៏បានយកថ្នាំបន្សាមមួយដបនោះមកផឹកទាន់ហើយទីបំផុតគេក៏បានទៅដល់កន្លែងទឹកអមតៈនឹងព្រៀមនោះលេចមុខមេស្រីនឹងមកល្មមហើយក៏បាននិយាយថាសួស្តីអាស្លេតហើយគ្រាន់តែឃើញព្រះនាងភ្លាមអាស្លេតនឹងរត់ទៅអោបតែម្ដងតាមពិតព្រះនាងត្រូវពួកនឹងចាប់សោះមេស្រីនឹងក៏និយាយថាមកជុលកែវមួយដែលឯងអាចជួយឲ្យយើងនឹងរកឃើញកន្លែងដ៏អស្ចារ្យនេះបន្ទាប់មកក៏វាយដណ្ដើមគ្នាយកទឹកអមតៈនឹងហើយព្រះនាងក៏បានកំពុងតែប្រយុទ្ធជាមួយនឹងកូនចៅរបស់មេស្រីនឹងដែរហើយភ្លាមនឹងមេស្រីនឹងលេងខូចមែនទែនវាយកន្លែងណាមិនវាយវាយពងអាស្លេតនឹងមកដៃនៅនឹងបណ្ដោយក្រាន់តែមេស្រីនឹងបានផឹកទឹកនឹងភ្លាមនាងមានអារម្មណ៍ថារោងចក្រទឹកដោះគោគេនឹងធំជាងមុនហើយពេលហ្នឹងក៏ដាក់អាស្លេតម្ដាយសោះប៉ាងដូចសីរំពេចនោះស្រាប់តែធ្វើឲ្យអាយៈក្បាល3នោះភ្ញាក់ធ្វើឲ្យពួកគេនឹងផិតភ័យមែនទែនតាមពិតអាយៈក្បាល3នឹងមើលមិនឃើញនោះទេភ្លាមហ្នឹងមេស្រីនឹងទាត់ជើងអាយៈនឹងចំអត់ឈឺទេអាយៈនឹងដាក់ម្ដាយវិញហោះស្ទុយសន្លប់បាត់
ហើយពេលកូនចៅពួកនាងឃើញបែបហ្នឹងក៏នាំគ្នាស្ទុះរត់ចេញមកក្រៅតែចៃដន្យអីអាផ្សែងពុលហ្នឹងចេញមកម្ដងទៀតធ្វើឲ្យពួកគេហ្នឹងស្លាប់អស់ភ្លាមៗតែម្ដងចំណែកអេសឡេតនិងព្រះនាងវិញបានសុំអង្វរយក្សហ្នឹងដោយសុំទឹកអមតៈហ្នឹងតែបន្តិចទេយកទៅព្យាបាលបិតាមេដារបស់ព្រះនាងតែយក្សក៏បានប្រាប់ថាទាល់តែពួកឯងទៅយកក្របភ្នែកឲ្យយើងពីស្ដេចមួយអង្គដែលគ្រប់គ្រងនៅទីនេះសិនពេលហ្នឹងអេសឡេតក៏នឹកឃើញថាគេបានយករបស់អីម្យ៉ាងចេញពីដៃស្ដេចនោះហើយក៏ហុចទៅឲ្យយក្សហ្នឹងមើលតាមពិតវាគឺជាក្របភ្នែករបស់យក្សហ្នឹងសោះហើយដោយសារតែពួកគេបានជួយឲ្យយក្សហ្នឹងមើលឃើញវិញយក្សហ្នឹងក៏យល់ព្រមឲ្យពួកគេហ្នឹងយកទឹកអមតៈហ្នឹងទៅហើយនៅពេលហ្នឹងដែរអាម៉ាប់និងបងប្រុសក៏ត្រូវអាម៉ាត់ក្បត់ហ្នឹងត្រៀមនឹងបង្ហាជីវិតហើយអាស្លេតក៏បានយកអាស្បៃជើងវេទមន្តហ្នឹងមកប្រើហើយពេលហ្នឹងហោះរំលងភ្នំតែម្ដងហោះចុះហោះឡើងហ្នឹងស្រាប់តែហោះមកបុកយាយចមោះវែងធ្លាក់ទៅក្រោមបាត់ហើយអាស្លេតក៏បានសួរទៅព្រះនាងថាដូចឮសំឡេងអីអត់មិញមានអីយាយហ្នឹងទៅជាប់ចមោះនឹងថ្មហ្នឹងទៀតនិយាយទៅយាយហ្នឹងវេទនានឹងចមោះហ្នឹងមែនតែនបន្ទាប់មកអាស្លេតហ្នឹងក៏បានហោះមកដល់ចំពេលបងៗរបស់ពួកគេហ្នឹងត្រៀមនឹងបង្ហាជីវិតក្រោយមកបិតាព្រះនាងក៏ដឹងខ្លួនវិញហើយក៏បានដាក់អាមាត្យនឹងម្ដាយប៉ើងដូចសីដោយសារតែបានផឹកទឹកអមតៈនឹងខ្លាំងដូចដំរីអញ្ចឹងចំណែកអាស្លេតវិញក៏បានដកកដោយ៉ាងទូចរបស់គេនឹងខំរក្សាទុកយូរហើយដែលត្រៀមនឹងឲ្យព្រះនាងហើយគេក៏បាននិយាយថាកដោមួយនេះវាមិនមានតម្លៃអីមហាសាលនោះទេតែគឺជាគេរបស់ម្ដាយខ្ញុំបន្ទាប់ពីនឹងបិតាព្រះនាងលែងខ្វាត់ព្រះនាងទៀតហើយព្រះនាងក៏ប្រាប់ថាកូននឹងយកអាស្លេតធ្វើជាព្រះស្វាមីរួចក៏បីគ្នានឹងមុខមេដាព្រះនាងនឹងតែម្ដងហើយបិតាព្រះនាងក៏និយាយថាកូននេះបើអត់មានរោគអ្វីណាត្រឹមត្រូវសោះបាទរឿងនេះគឺសន្មតចប់ត្រឹមវគ្គ2នេះឯងអរគុណសម្រាប់ការគាំទ្រ Channel Admin MT ហើយកុំភ្លេចចុច Subscribe និងដាក់រូបគណ្ដឹងបាទសូមអរគុណនិងជម្រាបលា